បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំលើកយកអត្ថបទនិងព័ត៌មានបាទថ្មីថ្មីទៀតហើយមកជម្រាបជូនដែលមានចំណងជើងថាសម្ដេចតេជោហ៊ុនសែនប្រកាសដកហូតសិទ្ធិប្រមូលសម្រាមរបស់ក្រុមហ៊ុនសិនត្រីដោយសារតែមូលហេតុបាទដោយសារមូលហេតុអ្វីទៅបាទប្រិមិត្តទាំងអស់គ្នាបាទតាមដានទាំងអស់គ្នាខ្ញុំនឹងជម្រាបជូនបាទបាទមុននឹងចូលស្ដាប់ព័ត៌មានសូមកុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីទាំងអស់គ្នាបាទនៅពេញកាលពីថ្ងៃទី22ខែតុលាឆ្នាំ2019ក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតមកពីសាកលវិទ្យាល័យប៊ីលប្រៃដែលបានធ្វើឡើងនៅមជ្ឈមណ្ឌលកោះពេជ្រមានដែលមាននិស្សិតចូលរួមប្រមាណជា 4,000 នាក់ក្នុងនោះផងដែរសម្ដេចតេជោហ៊ុនសែនបានប្រកាសដកហូតសិទ្ធិប្រមូលសម្រាមពីក្រុមហ៊ុនសិនត្រីដើម្បីឲ្យទៅរត់កាន់កាប់សិនក្នុងពិធីប្រគល់សញ្ញាបត្រជូននិស្សិតសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជាក់បន្ថែមទៀតថាការប្រមូលសម្រាមក្នុងរាជធានីភ្នំពេញត្រូវដកឲ្យដេញថ្លៃសារជាថ្មីដោយត្រូវមានក្រុមហ៊ុន3ឬក៏4សម្រាប់ការប្រមូលសម្រាមក្នុងរាជធានីភ្នំពេញក្រុមហ៊ុនសិនត្រីនេះតែមួយគឺมันអាចប្រមូលសម្រាមនៅទីក្រុងភ្នំពេញដោយមានប្រសិទ្ធភាពនោះទេគឺត្រូវមានក្រុមហ៊ុនយ៉ាងតិច3ទៅ4ទើបជាការល្អក្នុងការប្រមូលសម្រាមក្នុងរាជធានីភ្នំពេញគូបញ្ជាក់ផងដែរថាក្រុមហ៊ុនសិនត្រីគឺជាក្រុមហ៊ុនឯកជនមួយដែលបានបង្កើតឡើងនៅក្នុងខែសីហាឆ្នាំ2002ក្នុងគោលបំណងដើម្បីប្រមូលសម្រាមទូទាំងរាជធានីភ្នំពេញដោយឡែកកាលពីថ្មីថ្មីនេះគឺត្រូវបានប្រជាពលរដ្ឋយើងជាច្រើនបាននាំគ្នារអ៊ូតរទាំអំពីបញ្ហាសម្រាមក្នុងរាជធានីភ្នំពេញនឹងបានមិនពេញចិត្តនៅសេវាកម្មប្រមូលសម្រាមរបស់ក្រុមហ៊ុនមួយនេះដោយយកការធ្វើប្រមូលសម្រាមមានការយឺតយ៉ាវធ្វើឲ្យប៉ះពាល់ដល់ការរស់នៅរបស់ប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញបាទឥឡូវនេះបាទសម្ដេចតេជោហ៊ុនសែនបាទបានមានសេចក្តីប្រកាសបាទអំពីការប្រជាពលរដ្ឋបាទមានការរអ៊ូរទាំអំពីក្រុមហ៊ុនសិនត្រីបាទមិនអាចធ្វើការតាន់ពេលវេលាបាទបណ្ដាលឲ្យបាទប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា